ឥឡូវបន្តនេះសូមអរគុណដល់ TKM Gallery នាំចូលផលិតផលគ្រឿងសម្អាងពីប្រទេសកូរ៉េ 100% មានលេខការពារកម្ដៅថ្ងៃហ្វូមលាងមុខមានច្រើនជម្រើសច្រើនក្លិនប្រើបានទាំងបុរសនិងនារីនិងមានផលិតផលជាច្រើនមុខទៀតសូមតំណាក់តំណងបោះដុំលក់រាយបោះដុំទូរស័ព្ទលេខ092និង098និង066កតុយលេខគឺ380 227បាទចែកចាយទូទាំង25ខេត្តក្រុងដឹកសេវាដឹកជូនគឺមិនគិតសេវាទេបាទហ្វ្រីតែម្ដងបាទ